ព្រឹត្តិការណ៍ជាជំជីងទីគោរពតាមរបាយការណ៍សនนิษិទ្ធសាពាដមីនដែលរៀបចំឡើងដោយអង្គភាពណែនាំពីរាជរដ្ឋាភិបាលនៅប្រាំងថ្ងៃទី9ខែកក្កដាឆ្នាំ2020លោកជាសុខមេធិអភិបាលខេត្តព្រៃវែងបានបញ្ជាក់ឲ្យដឹងថាខេត្តព្រៃវែងជាប់ចំណាត់ថ្នាក់លេខ1លឺដំណំត្រូវនៅឆ្នាំ2019-2020 ខេត្តប្រៃវែងមានសក្តានុពលលើវិស័យកសិកម្មប្រតិបត្តិប្រមាណ78កដកសញ្ញា6%ជាគ្រោះសារកសិករនិងជាខាតជាប់ចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសលឺកាតដាំដោះស្រូវឆ្នាំ2019និងឆ្នាំ2020នេះបើតាមការឲ្យដឹងពីលោកជាសុមេធិអភិបាលខេត្តប្រៃវែងតាមរយៈសន្និសិទសាស្ត្របរិមានដែលរៀបចំឡើងដោយអង្គភាពណែនាំពាក្យរិទ្ធរដ្ឋអភិបាលលោកជាសុមេធិបានបញ្ជាក់ថាក្នុងឆ្នាំ2019កន្លងទៅស្រូវវសាអនុ សរុប257,544ហិកតាស្មើនឹង108កំណត់សញ្ញា22%នៃផានការ250,000ហិកតាតណ្ណផលជាមធ្យម2.25តោនក្នុង1ហិកតាខណៈស្រូវប្រាំងអនុវត្តសរុប86,626ហិកតាស្មើនឹង115កំណត់សញ្ញា50%នៃផានការ75,000ហិកតាតណ្ណផលកើតជាមធ្យម4.80តោនក្នុង1ហិកតាបាទតាមលោកអភិបាលខេត្តលោករយៈភាពស្បៀងប្រចាំឆា តាមរបស់ខេត្តប្រៃវែងក្រៅពីកាត់ចិញ្ចែងសម្រាប់ទុកបរិភោគទុកពួយចិញ្ចឹមសัตว์នៅសាលលើកពីដំរើការគិតជាអង្គមានចំនួន55747តោនស្មើនឹងស្រូវចំនួន876167តោនសម្រាប់លក់ទៅទីផ្សារក្នុងនិងក្រៅប្រទេសដែលមានតម្លៃជាមធ្យមក្នុង1គីឡូក្រាម920រៀលក្រៅពីដំណាំស្រូវខេត្តប្រៃវែងក៏មានដំណាំរួមផ្សំជាច្រើនទៀតផងដែរដែលគន្លងទៅអនវត្តសរុប9 ប្រព័ន្ធ787ហិកតារួមមានពោត3500ហិកតាអំពើ671ហិកតាសំដែកលងឪលឹកនិងបន្លែគ្រប់មុខ906ហិកតាដំណាំឧស្សាហកម្មអនុវត្តបាន2576ហិកតារួមមានកៅស៊ូ1256ហិកតាស្វាយចន្ទី285ហិកតានិងដំឡូងមី1035ហិកតា dalai សម្រាប់វិស័យធនធានទឹកនិងធារាសាស្ត្រខេត្តមានប្រព័ន្ធធារាសាស្ត្រសរុបមួយ 186កន្លែងខ្នាតធំ4កន្លែងខ្នាតមធ្យម114កន្លែងនិងខ្នាតតូច68កន្លែងនៅស្ថានីយ៍បូមទឹកចំនួន12កន្លែងដែលមានលទ្ធភាពស្រោចស្រពលើផ្ទៃដីសរុប1,73,666ហិកតាស្រូវវស្សា1,24,565ហិកតានិងស្រូវប្រាំង99,101ហិកតាស្មើនឹង53កំណត់សញ្ញា5%នៃផ្ទៃដីបង្កប់បង្កាន់ផ ខេតប្រៃវែងមានសក្តានុពលលើវិស័យកសកម្មពជាពលរដ្ឋមានប្រមាណ78.6%ជាគ្រួសារកសិករក្នុងជាខេតជាប់លំដាប់លេខ1ទូទាំងប្រទេសលើវិស័យកសកម្មឆ្នាំ2019និងឆ្នាំ2020ស្រូវវស្សាអនុវត្តស្រប270,544ហិកតាស្មើនឹង108.22%នៃផែនការ250,000ហិកតាទិនផលជាមធ្យម3.25តោនក្នុងមួយហិកតា ត្រូវប្រាំងអនុវត្តសរុប86ពាន់ក្បៀស600សំដោះ86000 626ហិកតាស្មើនឹង115ក្បៀស50%នៃផែនការ75000ហិកតាតំណែងគាត់ជាមជ្ឈម4ក្បៀស80តោនក្នុង1ហិកតាទិល្យយៈភាពស្បៀងប្រចាំឆ្នាំក្រោយ2ការកាត់ចិញ្ចឹមសម្រាប់ទុកបរិភោគទុកពូជចន្ត្រនស័ព្ទ នៅស ਾਲ លើ២តម្រូវការគិតជាអង្គរមានចំនួន660,747តោនស្មៅនិងស្រូវចំនួន876,167តោនសម្រាប់លក់ទៅទីផ្សារក្នុងនិងក្រៅប្រទេសដែលមានតម្លៃជាមធ្យមក្នុង1គីឡូក្រាម920រៀលតម្លៃរួមសរុបអនុវត្តសរុប9,787ហតតារួមមានពោត 3500ហិកតាអំពើ671ហិកតាសណ្តែកល្ងោអលកនិងបន្លាយគ្រប់មុខ6906ហិកតាតํานាមុខសាកម្មអនុវត្តបាន2576ហិកតារួមមានកៅស៊ូ1256ហិកតាស្វាយចន្ទទី285ហិកតានិងដំឡូងមី1035ហិកតាខេតមានរោងម៉ាស៊ីនកិនស្រូវចំនួន15កន្លែង ចម្ពោះការចិញ្ចឹមសពទូទាំងខេត្តមានការចិញ្ចឹមគូចំនួន332,152ក្បាលក្របីចំនួន19,009ក្បាលជ្រូកចំនួន29,202ក្បាលមានចំនួន1លាន835,761ក្បាលទាចំនួន1លាន846,000 83,676ក្បាល had មានគ្រួសារចិញ្ចឹមត្រីចំនួនចំនួន8950គ្រួសារស្រះចម្រោកត្រីសហគមន៍សរុប79កន្លែងកន្លែងអភិរក្សជលផលមានចំនួន35កន្លែងកន្លែងនេសាទសហគមន៍ចំនួន152កន្លែងស្រះចិញ្ចឹមត្រីចំនួន9190ស្រះនិងបាយចិញ្ចឹមត្រីចំនួន4475បាយស្ថិតតែ ត <Gã> ្រីឆ្នាំ2019សរុបចំនួន37150តោនក្នុងនោះផលិតផលត្រី2ខែស াত ចំនួន22150តោន